បាទឥឡូវមកជ្រលក់ថ្នាំពណ៌លឿងផ្កាណងម្ដងលឿងខ្ចីហ៎បងប្អូនបាទឥឡូវទឹកក្តៅហើយទឹកក្តៅយើងដាក់ថ្នាំចូលបាទថ្នាំនេះដាក់ទៅនៅតែថ្លាទឹកលឿងមែនតែលឿងថ្លាដោយសារវាពណ៌លឿងខ្ចីផ្កាណងបងប្អូនបាទចឹងដាក់ឲ្យយើងកុំភ្លេចកូរវាបន្តិចណាដើម្បីឲ្យសាច់ថ្នាំនឹងវាលាយចូលសព្វជាមួយនឹងទឹកក្តៅយើងបានល្អបាទរួចហើយបានយើងយកសំណាញ់យើងយើងមកដាក់ជ្រលក់តែម្ដងណាបងប្អូនបាទអញ្ចឹងរបៀបជ្រលក់បងប្អូនដាក់ដូចត្រប់អីដូចខ្ញុំអញ្ចឹងទៅកុំឲ្យបងប្អូនពិបាកកាន់ពិបាកអីអញ្ចឹងណាបងប្អូនបាទហើយល្អែងមើលវាល្អែងប្រែល្អែងត្រឡប់សាច់សំណាញ់ហ្នឹងដើម្បីឲ្យវាចូលសពសាច់ថ្នាំយើងបានល្អបងប្អូនល្អែងត្រឡប់វាបងប្អូនត្រូវដាក់អញ្ចឹងមកកលឈើមួយលើឆ្នាំងអញ្ចឹងមកហើយដាក់ចានដែកមួយអញ្ចឹងមកដាក់នៅក្នុងសាច់សំណាញ់យើងនៅក្នុងហ្នឹងអញ្ចឹងយើងគ្រាន់តែយកឈើមួយមកចាំតែបាទ កូរវាទៅប្រែវាចុះឡើងចុះឡើងទៅដើម្បីឲ្យសាច់សណាច់យើងនឹងវាជ្រាបជាមួយនឹងសពសាច់ថ្នាំយើងនឹងបានល្អបានស្មើបងប្អូនបាទអញ្ចឹងយើងកុំឲ្យពិបាកកាន់ដៃរយដៃផងណាបងប្អូនបាទអញ្ចឹងឲ្យកុំភ្លេចណាបងប្អូនការជ្រលក់ហ្នឹងយើងដាក់រងាស់វាអញ្ចឹងទឹកក្តៅអញ្ចឹងណាបងប្អូនទឹកពុះក៏បានដែរបងប្អូនទឹក90អង្សាសេ80អង្សាសេក៏បានដែរណាបងប្អូនបាទឲ្យបាន20នាទី25ឬក៏កន្លះម៉ោងអីចឹងទៅបានពោលវាដិតបានកាន់តែខ្លាំងល្អណាបងប្អូនបាទអញ្ចឹងយើងជ្រលក់វាទុកចោលហ្នឹងទៅគ្រាន់តែថាយើងល្អែងប្រែចុះប្រែឡើងកូរវាច្បល់ត្រឡប់ចុះត្រឡប់ឡើងជាមួយសាច់សំណាញ់យើងហ្នឹងណាអញ្ចឹងក្រោយពេលរំងាស់បាន20ទៅ30នាទីរួចហើយយើងលើកយកទៅហាលដូចខ្ញុំនឹងតែម្ដងអញ្ចឹងមិនបាច់យកមកលាងទឹកត្រជាក់ទឹកសាប៊ូអីទេអញ្ចឹងវាអត់បញ្ហាទេលើកយកមកហាលតែម្ដងហាលហើយស្ងួតយើងយកទៅប្រើបានហើយអត់មានបញ្ហាអីទេបាទអញ្ចឹងនេះពណ៌លឿងផ្កាអនោងដែលយើងជ្រលក់មិញហ្នឹងគឺស្អាតមែនទែនស្រស់ស្អាតមែនទែនហ្មងលឿងភ្លឺណាមានពលឺហើយសម្រាប់ពណ៌ខាងក្រោមពណ៌កាប់ស្តាំងខ្ញុំបានជ្រលក់មុននឹងបន្តិចហើយអញ្ចឹងណាបាទអញ្ចឹងបើសិនជាបងប្អូនអ្នកទិញរាយឬក៏ទិញដុំយកទៅលក់បន្តអីចង់បានថ្នាំពណ៌ជ្រលក់សំណាញ់ដែលល្អឬក៏ថ្នាំជ្រលក់អ្វីផ្សេងៗទៀតអាចតាក់ទងមកបានអរគុណបាយបាយ។